ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនាងខ្ញុំសាជាថ្មីម្ដងទៀតហើយនៅវីដេអូថ្មីដែលតាក់ទងអំពីឈ្មោះជំងឺដែលជាភាគទី2ហើយក៏យើងបានសិក្សាអំពីឈ្មោះជំងឺភាគទី1ផងដែរហើយយើងថ្ងៃនេះក៏បានសិក្សាអំពីពាក្យឈ្មោះជំងឺដែលជាភាគទី2អញ្ចឹងមុននឹងទៅកាន់មេរៀនយើងក៏សូមឲ្យពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនិងចំណេះដឹងមុនគេផងដែរឥឡូវយើងចូលទៅកាន់មេរៀនយើងឈឺថ្មិញអានថាយ៉ាថុងឈឺថ្មិញកញ្ជ្រឹលអានថាហ្វឹងចិនកញ្ជ្រឹលឬដងបាតអានថាជឹឆាងឬដងបាតជំងឺរបេងអានថាហ្វៃជេហឺជំងឺរបេងជំងឺខ្លុងអានថាម៉ាហ្វឹងជំងឺខ្លុងជំងឺឆ្កួតជ្រូកអានថាយ៉ាងទៀនហ្វឹងជំងឺឆ្កួតជ្រូកពពេកភ្នែកឬក៏ហៅថាពពេកឆ្កែគឺអានថាយានជឺចិនពពេកភ្នែកពងបែកអានថាស៊ួយផោពងបែកជំងឺស្រែងអានថាសឹងហ្វឿនជំងឺស្រែងជំងឺខ្វាក់មាន់អានថាជីម៉ាងពីងជំងឺខ្វាក់មាន់ដោះកន្ទុយថ្លែនអានថាបាយណៃចាំងដោះកន្ទុយថ្លែនរកស៊ីថ្មិញអានថាសឹងយ៉ាស៊ឺរកស៊ីថ្មិញរោគថ្លើមអានថាកានពីងរោគថ្លើមរលាកថ្លើមអានថាកានយានរលាកថ្លើមគ្រោះតម្រងនោមអានថាផាងគួងជេស៊ឺគ្រោះតម្រងនោមរលាកតម្រងនោមអានថាផាងគួងយានរលាកតម្រងនោមពោះវៀនដោះខ្នែងអានថាម៉ាងឆាងយានពោះវៀនដោះខ្នែងខ្សោយក្រលៀនអានថាសិនស៊ឺខ្សោយក្រលៀនរើមអានថាហ្វៃសឺរើមរលាកច្រមុះអានថាពីយានរលាកច្រមុះកាត់រឹសអានថាជីយឿនកាត់រឹសកាមរោគអានថាស៊ីងពីងកាមរោគ
អញ្ចឹងមេរៀនយើងសិក្សាអំពីឈ្មោះជំងឺដែលជាភាគទី2ក៏បានបញ្ចប់ត្រឹមនឹងផងដែរហើយក៏សូមអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយក៏សូមអភ័យទោសពីពុកម៉ែបងប្អូនរាល់ពាក្យដែលនាងខ្ញុំអាននិងការសរសេរមានកន្លែងណាខុសឆ្គងក៏សូមអភ័យទោសពីពុកម៉ែបងប្អូនផងដែរជាចុងក្រោយសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនិងចំណេះដឹងពីនាងខ្ញុំជួបនាងខ្ញុំនៅវីដេអូក្រោយទៀតសូមអរគុណ